president ការពារអតីតរបស់ខ្ញុំដែលនិយាយអំពីប្រព័ន្ធគ្រប់គ្រងលាយ library management system ដែលសមាជិករបស់ខ្ញុំគឺមានសមាជិក7នាក់ក្នុងនោះមានសុរិទ្ធិយ៉ាបងចន្ទរិទ្ធប្រតិភិគវិស្នាដូចនោះជាជំនាញជាជំនាញតែពេលនេះសមាជិករបស់ខ្ញុំមកតែ4នាក់ទេបាទតាពេញណាស់អឺ chapter ទី1គឺការ introduction អញ្ចឹងទៅទទួលជួបនេះយើងខ្ញុំណែនាំឲ្យស្គាល់អំពីថាយើងធ្វើពីអីហើយតកតងអ្វីខ្លះមិនបើអាយ៉ាពេចាអាយ៉ាពេជាចុងក្រោយនេះចែកជាដៃប្រើតបថ្ងៃមានការអភិវឌ្ឍចាអភិវឌ្ឍកាន់តែទំនើបឡើងទំនើបឡើងអញ្ចឹងអាថ្ងៃនេះទៅយើងដែលយើងត្រូវតែជាអ្នកជំនួយនិងជាអ្នកយើងធ្វើឲ្យចែកជាដល់នោះមានការទំនើបខាងទៀតដូច្នេះហើយយើងជាអ្នករៀនព័ត៌មានជាអ្នកណាទីយើងត្រូវតែនីតិរបស់យើងគឺជួយជំរុញយើងជួយអភិវឌ្ឍវិស័យនេះនៅលើកម្ពុជាឲ្យមានការរីកចម្រើនខ្លាំងទៀតចំណុចទី1គឺនិយាយពីមូលដ្ឋាននៃការសិក្សាចំពោះមូលដ្ឋាននេះពេលបច្ចុប្បន្ននេះការភាសាជាច្រើនដែលជាជំរើភាសាច្រើនដែលជាភាសាដែលប្រើសម្រាប់ពិសេសជាកម្មវិធី application ដូចជាកម្មវិធីសិក្សាផងដែរដែលគេយកបង្កើតជា application ឬក៏យើងហៅថា program ដើម្បីដាក់ជា program ដើម្បីប្រើប្រាស់ប្រចាំថ្ងៃតែភាសានេះគឺជាភាសាដែលបង្កើតដោយក្រុមហ៊ុន Microsoft អាចសង្កត់ទៅលើ Microsoft Windows វាត្រូវបានភ្ជាប់នៅក្នុងapplication ជាច្រើនវាអាចដើរ stand alone ឬអាច connect ទៅកាន់ database ទៅជាប់ទៅកាន់ database ដើម្បីទុកទិន្នន័យបានច្រើនតាមរបៀបការនៃការប្រើប្រាស់ដូចយើងអាចប្រើវាទៅជាប់ទៅកាន់ database ដូចជា Azure Microsoft Azure Server ដើម្បីបង្កើត application ដែលអាចគ្រប់គ្រងលើ database បានចំណុចក៏ជាសារតែប្រជិករបស់យើងតាក់ទងតាឡាយអេសេរ៉ុបគឺយើងចិនយើងទៅលើកយកពីប្រវត្តិណាសាឡាអេសេរ៉ុបមកនិយាយមកនៅនេះយើងបានរៀបរាប់អំពីដំណើរការនៃការបង្កើតសកលវិទ្យាល័យដំណើរការនៃការទីកម្មវិធីដែលសកលវិទ្យាល័យមានហើយនឹងការចាប់ដើមនៃការចាប់ដើមនៃការបានទទួលស្គាល់របស់សិលាឡាយសកលសិលាឡាយចំណុចទី1ទី2គឺនិយាយពីចំណោទបញ្ហាអញ្ចឹងក្រុមយើងគឺសិក្សាទៅលើប្រព័ន្ធប្រងណាឡៃដោយសារតែអស់យើងបានបច្ចេកនេះគឺយើងទៅចំណុចសាជាទៅលើប្រព័ន្ធបណ្ដាលឯកសារអឺរ៉ុបក៏ប៉ុន្តែប្រព័ន្ធ system ផ្សេងមានរួចទៅហើយអញ្ចឹងយើងជាការនេះជាបញ្ហារបស់យើងចំណុចទី3ចិត្ត1 3កុំឡើងនៃការសិក្សាទីទីទូទៅកុំឡើងសំខាន់នោះកុំឡើងនោះរបស់ការសិក្សាទាំងអស់គឺមានតម្រូវមួយនៅក្នុងការដោះស្រាយលើចំណុចបញ្ហានានាដែលកំពុងជួបប្រទះទៅតាមការងារទៅវិញទីកន្លែងផ្សេងមកគបពីការថាតែយើងគឺមានកូនក្នុងការដោះស្រាយបញ្ហាដែលខ្វះខាតនិងបរិបាកមួយចំនួនវាប្រតិជាការកំណត់បញ្ហាការសិក្សាមួយចំនួនប៉ុណ្ណោះទេក្នុងកូនឡើងដោះស្រាយនេះគឺដូចជាការបង្កើតនូវសមត្ថភាពនិងមានប្រយោជន៍មួយចំនួនសំខាន់ផងដែរក្នុងការសិក្សាចំណុចទី 1.4 ប្រយោជន៍នៃការសិក្សាចំណុចដំបូងគឺយើងលើកយកពីផលប្រយោជន៍ចំពោះអ្នកសិក្សាទី1គឺយើងទទួលបានអនុវត្តនៅទិសដីដែលបានរៀនកន្លងមកមួយទី2ទទួលបាននូវចំណេះដឹងតាមរយៈការធ្វើ application ទីការផ្សេងកម្មវិធីទី3ទទួលបានស្នាដៃមួយក្នុងការសិក្សាចឹងនៅពេលយើងធ្វើ assignment ទៅយើងសិក្សាតែជាយើងនឹង
បង្កើតជាស្នាដៃមួយដល់ពេញទៅហើយបទពិសោធន៍យើងនឹងទទួលបានបទពិសោធន៍ទាំងការសរសេរនិងការតំណែងដំណងនៅក្នុងក្នុងពេលការងារជិតធ្វើកិច្ចការសាធារណៈរបស់យើងហើយនៅលើចំណុចមួយទៀតគឺសកម្មភាពពលអ្នកប្រើប្រាស់តើអ្នកប្រើប្រាស់របស់យើងទទួលបានបទពិសោធន៍អ្វីខ្លះពីយើងវិញចឹងវាទីងាយស្រួលក្នុងការបញ្ចូលទៅដំណែងនិងរៀបចំទៅដំណែងចឹងវាអាប់លីកេសិនយើងបានបង្កើតឡើងគឺមានន័យថាជឿចាក់បន្ថយការលំបាកថាបើសិនជាអត់មានអាប់លីកេសិនទេដូចជាការរៀបចំប្រភពចឹងនៅពេលដែលកត់ត្រាប្រភពមួយយើងក៏ប្រើតែឯកសារច្រើនដើម្បីចុះបញ្ជីក្នុងប្រភពច្រើនចឹងនៅពេលមានអាប់លីកេសិនគាត់គ្រាន់តែមាន form មួយទេគាត់ចុះឈ្មោះក្នុង form គាត់អាចរកគាត់អាច search ទេតែនៅក្នុង form ទេបើសិនជាអត់មានទេគាត់នឹងចាប់ដាក់តាមទៅប្រភពនៅទូប្រភពចឹងគាត់ធ្វើឲ្យគាត់ពេញណាស់គាត់ឈឺច្បាស់ផងឃើញណាទៅចាំពេកធ្វើអង្គបែងរត់ទៅចឹងបើទីមិនចាំបាច់ចំណាយពេលវាយូរនឹងមានចិត្តតែស្ទួតចឹងបើគាត់គាត់កក់លើកដាស់ពេលខ្លះសុភើការសុភើក្នុងណាឡៃមានតិចទេចឹងវាមានច្រើនចឹងពេលខ្លះយើងអត់ដឹងថាខ្លួនណាទៅជួនស្ទួតគ្នាតែកក់កក់ទៅទៅមួយកក់ពីតាមួយហើយបន្តទៀតមានសុភើនឹងកក់មកសាទៀតចឹងសុភើពីវាក្បាលនៅក្នុងបញ្ជីទីមួយចឹងវានឹងមានបញ្ហាក៏ប៉ុន្តែដំណោះស្រាយនេះមានត្រឹមបានដល់ស្រាយតែយើងបង្កើតកម្មវិធីមួយអរថាយើងកម្មវិធីយើងនេះបើសិនជាមានគូដូចគ្នាឬក៏សុភៅណាដែលមានលក្ខណៈដូចគ្នាឈ្មោះដូចគ្នានេះគឺយើងអាចដាក់ចូលទេអញ្ចឹងវាកាត់បានឬដល់ទៅពេកគឺសែនរាប់បានតែសុភៅណាកាត់បានតែម្ដងគ្រប់សុភៅមួយកាត់បានចុះក្នុងវិជ្ជាបានតែម្ដងម្ដងកាត់បន្ថយពលកម្មក្នុងការចំណាយពេកអញ្ចឹងយើងមានទីសើចយកទៅសើចឈ្មោះទៅសើចបាក់យើងឲ្យសុភៅមកព្រៀបព័ត៌មាននៅកន្លែងណាអីអាវិជ្ជាជំនួយបានអីចឹងបើសិនទៅពីគូការគ្រប់គ្រងតម្លៃជាងការដែលមាន system មួយដែលមានអាប់លីកយើងមាន structure នៃ application structure នៃការគ្រប់គ្រងយើងមានប្រព័ន្ធប្រតិបត្តិការដែលធ្វើទៅលើដូចថា system នេះគឺគ្រប់គ្រងទៅលើ system ដែលដើរដោយ database access server ចឹងវាមាន access server មានសមត្ថភាពក្នុងការរក្សាទុកតម្លៃរបស់យើងបើសិនជាជិតក្រៅតម្លៃជិតខ្លះវាត្រូវតែ clean ទៅអាលុបលេខអាលេខឬក៏លហែកដោយសារកតាដែលយកហៅណាមួយគាត់តើអានេះយើងអាចធ្វើការ backup ឯងបានអញ្ចឹងបើសិនទៅណាចេះដល់កុំតើយើងមានបញ្ហាកុំដែរតើបែបគឺទៅ storm server អញ្ចឹងអត់អីគាត់វាក៏វា backup ឡើងវិញដែរនេះជួយក្នុងការគ្រប់គ្រងមិនបាច់ព័ន្ធច្រឡំអញ្ចឹងជាការបត់មើលអត់មានដូចជាយើងនេះអញ្ចឹងឈ្មោះសភៅជា3យើងរៀបចំតែមានorder មានឋានៈត្រង់ច្បាស់លាស់អញ្ចឹងយើងអត់មានការងារទៅច្រឡំយើងរើសភៅមកពំនូអញ្ចឹងជាការរើចូលរើឡើងទៅអត់ឃើញតែរើភាសាទៀតអញ្ចឹងអ្វីដែលយើងការងារយើងមានអ្នកគ្រប់ស្មាច់ហើយធ្វើឲ្យយើងមានការច្រឡំនៅទិន្នន័យឲ្យរើឲ្យរើច្រឡំឲ្យម្ដងទៀតទៀតមួយទៀតគឺវិសាលភាពនិងគោលដៅកម្មវិធីការសាអញ្ចឹងក្នុងចំណុចនេះគឺយើងចង់និយាយប្រាប់ថាក្រុមយើងក្នុងដំណើរការនៃការធ្វើអសាយមេនេះតែយើងអាចធ្វើនៅណាក៏បានចឹងក្រុមយើងទៅ system library នេះគឺយើងអត់បានចុះទៅខាងណាឆ្ងាយទេចឹងយើងទៅសុំនៅបណ្ណាទៅស្រាវជ្រាវនៅបណ្ណា line នៃ one zero bunna line នៃ zero អានេះ zero របស់យើងតោះទៅចឹងហើយនឹងពេលវេលារបស់យើងក៏បើថាយើងជាអ្នកទៅការទេគឺច្រើនយកទៅពីពេលច្រើនដើម្បីចុះទៅផ្ទាល់ទៅកន្លែងឆ្ងាយគេនៅចិត្តយើងមានបណ្ណាឡាយមានអីគ្រប់គ្រាន់ទេគឺចុះទៅបណ្ណាឡាយយើងផ្ទាល់ហ្មងអូខេបាទបាទ